អភិបាលខេត្តពោធិ៍សាត់ស្នើដល់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ដែលរស់នៅជុំវិញផ្សារធំថ្មីពោធិ៍សាត់ត្រូវធ្វើជាគំរូមុនគេក្នុងការបញ្ឈប់ផ្ដាល់ទីតាំងលក់ដូរអនាធបត័យអភិបាលខេត្តពោធិ៍សាត់អៃដមម៉ៅធនិននាថ្ងៃទី6ខែសីហាឆ្នាំ2020នេះបានស្នើដល់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ដែលរស់នៅជុំវិញផ្សារធំថ្មីពោធិ៍សាត់ត្រូវធ្វើជាគំរូមុនគេក្នុងការបញ្ឈប់ការផ្ដាល់ទីតាំងលក់ដូរអនាធបត័យជាធ្នូនិងប្រាក់កម្រៃបន្តិចបន្តួចដើម្បីឲ្យប្រជាពលរដ្ឋមានការភ្ញាក់រលឹកនិងមានការចូលរួមទាំងអស់គ្នាទៅលើសុភមង្គលនិងបរិស្ថានជុំវិញផ្សារឯកឧត្តមអភិបាលខេត្តបានស្នើបែបនេះនៅក្នុងកិច្ចប្រជុំសាមញ្ញក្រុមប្រឹក្សាខេត្តពោធិ៍សាត់លើកទី2ឆ្នាំទី2អាណត្តិទី3នៅសាលប្រជុំសាលាខេត្តដែលពិធីនេះស្ថិតក្រោមអធិបតីភាពឯកឧត្តមម៉ៅសានសមាជិកក្រុមប្រឹក្សាខេត្តតំណាងឯកឧត្តមមករាប្រធានក្រុមប្រឹក្សាខេត្តពោធិ៍សាត់ឯកឧត្តមម៉ៅធនិនបានបន្តថាបច្ចុប្បន្ននេះយើងបានរៀបចំផ្លាស់ប្ដូរទីតាំងថ្មីពីការលក់ដូរពាសវាលពាសកាលមកលក់ដូរឲ្យមានសណ្ដាប់ធ្នាប់នៅតាមផ្សារពួរពុយដែលផ្ដល់ជូនអាជីវករលក់ដូរដោយឥតគិតថ្លៃរហូតដល់ចន្លោះពី3ទៅ5ឆ្នាំឯណោះតែដោយមានការសម្រួលនិងផ្ដល់ទីតាំងលក់ដូរយ៉ាងអនាធបត័យជាធ្នូនិងប្រាក់កម្រៃបន្តិចបន្តួចពីសំណាក់បងប្អូនប្រជាពលរដ្ឋដែលរស់នៅជុំវិញផ្សារថ្មីពោធិ៍សាត់នោះធ្វើឲ្យជីវករខ្លះនៅតែរឹងទទឹងចំពោះការផ្លាស់ប្ដូរនេះឯកឧត្តមអភិបាលខេត្តបន្ថែមថាដើម្បីរក្សាសុភមង្គលសណ្ដាប់ធ្នាប់ផ្សារនិងបញ្ជាការកកស្ទះចរាចរណ៍ជុំវិញផ្សារពោធិ៍សាត់ឯកឧត្តមសូមស្នើដល់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ដែលមានទីលំនៅជុំវិញផ្សារឬមានបងប្អូនដែលរស់នៅជុំវិញផ្សារថ្មីពោធិ៍សាត់ត្រូវធ្វើការណែនាំពួកគាត់និងធ្វើជាគំរូមុនគេដើម្បីឲ្យប្រជាពលរដ្ឋមានការភ្ញាក់រលឹកនិងមានការចូលរួមទាំងអស់គ្នាមុននឹងអនុវត្តច្បាប់យើងដឹងហើយថាការអនុវត្តច្បាប់គឺហាក់បីដូចជាយកភ្លើងទៅដុតយ៉ាងដូចនេះឯងតែបើអស់លទ្ធភាពយើងត្រូវតែអនុវត្តដោយឡែកការអប់រំផ្សព្វផ្សាយនិងណែនាំពួកគាត់ឲ្យភ្ញាក់រលឹកចូលរួមទាំងអស់គ្នាវាពិតជាផ្ដល់ផលល្អជាជាងការអនុវត្តច្បាប់ឆ្លៀតក្នុងឱកាសនោះដែរឯកឧត្តមម៉ៅធនិនក៏បានក្រើនរំលឹកដល់ថ្នាក់ដឹកនាំមន្ទីរបព្វធរនិងវិចិត្រសិល្បៈនិងមន្ទីរធម្មការនិងសាសនាខេត្តត្រូវសហការពន្លឿនការសិក្សាគម្រោងរៀបចំរថយន្តដង្ហែសពទៅតាមក្បួនខ្នាតរចនាបថនិងប្រពៃណីទំនៀមទម្លាប់ខ្មែរដើម្បីឲ្យស័ក្តិសមទៅនឹងកិត្តិយសនៃសពរបស់បងប្អូនប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់ហើយឯកឧត្តមនឹងពិនិត្យផ្ដល់ជូនឈាបនដ្ឋាននៅបរិវេណវត្តពោធិ៍សាត់ទូសម្រាប់បូជាសពប្រជាពលរដ្ឋទូទៅដោយមិនគិតកម្រៃផងដែរកិច្ចប្រជុំសាមញ្ញរបស់ក្រុមប្រឹក្សាខេត្តពោធិ៍សាត់លើកទី2ឆ្នាំទី2អាណត្តិទី3មានរបៀបវារៈចំនួន7យកមកពិនិត្យនិងពិភាក្សារួមមានទី1ពិនិត្យគរមទី2ប្រសាសបើកិច្ចប្រជុំរបស់ក្រុមប្រឹក្សាខេត្តទី3ពិនិត្យនិងអនុម័តលើសេចក្តីព្រៀងកំណត់ហេតុកិច្ចប្រជុំសាមញ្ញលើកទី1ឆ្នាំទី2អាណត្តិទី3របស់ក្រុមប្រឹក្សាខេត្តទី4ពិនិត្យនិងអនុម័តសេចក្តីព្រៀងរបាយការណ៍ប្រចាំខែកក្កដាឆ្នាំ2020ស្ដីពីការអនុវត្តការងាររបស់រដ្ឋបាលខេត្តទី5ស្ដាប់របាយការណ៍របស់គណៈកម្មាធិការនានារបស់ក្រុមប្រឹក្សាខេត្តទី6បញ្ហាផ្សេងផ្សេងទី7ពិនិត្យនិងអនុម័តសំណើសុំតែងតាំងមន្ត្រីរាជការសាលាខេត្ត